ថ្ងៃនេះមកសម្ពោធចក្រានថ្មីបន្តិចបងប្អូនចាដោយសារតែទៅទិញមកចក្រានអគ្គិសនីគេនោះអញ្ចឹងអឺទិញជើងមាន់នេះនឹងពោះជ្រូកនឹងយកមកប្រឡាក់ជាមួយនឹងគ្រឿងក្រៅយកមកដាក់អាំងបងប្អូនចាហើយសម្រាប់គ្រឿងក្រៅនេះនាងខ្ញុំប្រើទឹកស៊ីអ៊ីវខាប់បងប្អូនចាទឹកស៊ីអ៊ីវខាប់ហើយនិងទឹកស៊ីអ៊ីវធម្មតាយកមកលាយជាមួយម្សៅស៊ុបហើយនិងប៊ីចេងម្ទេសម៉ត់បន្តិចទៅជាមួយនឹងប្រេងខ្យងបងប្អូនចាគឺលាយតែប្រហែលមុខហ្នឹងទេហើយយកមកប្រឡាក់ជាមួយនឹងជើងមាន់មកយើងមកហើយសម្រាប់ជើងមាន់នេះដែរគឺនាងខ្ញុំបានស្រុះវារួចរាល់ហើយបងប្អូនចាជាមួយនឹងពោះជ្រូកអីហ្នឹងគឺនាងខ្ញុំស្រុះស្ទើរតែឆ្អិនទៅហើយតែគ្រាន់ថាយើងយកមកអាំងឲ្យវាក្រៀមបន្តិចណាបងប្អូនចានេះឥឡូវហ្នឹងយើងចាប់ផ្ដើមដាក់អាំងហើយដោយសារតែយើងបានប្រឡាក់គ្រឿងក្រៅអីរួចរាល់មកយើងមកធ្វើការអាំងជាមួយនឹងជើងមាន់មកយើងនេះសម្រាប់ចក្រានអគ្គិសនីនេះគឺងាយស្រួលអាំងមែនតែនតែម្ដងបងប្អូនចាអត់ចាំបាច់ប្រកាត់ភ្លើងប្រកាត់ខ្ជុងអីនាំតែហុយទេគឺយើងបានតានេះមួយគឺរួចរាល់ហើយបងប្អូនហើយអត់មានសូវមានផ្សែងទេបងប្អូនចាហើយអាំងឆាប់ឆ្អិនទៀតផងគឺក្តៅយកតែមែនតែនហ្មងណាបងប្អូនចាហើយសម្រាប់ជើងមាន់នេះវិញនិយាយពីថារសជាតិឆ្ងាញ់មែនតែនតែម្ដងជ្រលក់ជាមួយនឹងទឹកម្រេចទៀតបងប្អូនហើយរត់តែឆ្ងាញ់យកតែមែនតែនហ្មងណាប៉ុន្តែនេះដោយសារតែនាងខ្ញុំអត់បានធ្វើទឹកម្រេចទេគឺធ្វើតែទឹកត្រីកោះកុងព្រោះដោយសារនាងខ្ញុំធ្វើអើយពោះជ្រូកវាមានបន្លែមានអីអញ្ចឹងគឺត្រូវការផ្ទាប់មួយទឹក